នឹងជម្រាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព្រមានជានៅផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះជាម៉ាត់សូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាទូចស្រីនេះដែលនៅស្ងប់ស្ងាត់ច្រើនឆ្នាំហើយបានចេញមុខស្រៀបថ្មីបាននេះឆ្លើយតបជាមួយនឹងអ្នកនាងមេងកែពីចិន្តាបាទប្រិយមិត្តរបស់យើងជាទីគោរពរាប់អានតារាចម្រៀងសម្លេងផ្អែមស្រទន់ត្រជាក់ចិត្តបាទអ្នកនាងទូចស្រីនេះគាត់បានចេញវីដេអូបើក៏ដូចជាចេញសារឆ្លើយតបជាមួយនឹងអ្នកមានអ្នកនាងមេងកែពីចិន្តាដែលជាតារាចម្រៀងល្បីនៅពេលបច្ចុប្បន្នហើយដែលជារៀមច្បងមួយរូបបើដែលកំពុងតែមានចំនួនយ៉ាងខ្លាំងក្លាជាមួយនឹងអ្នកនាងចនច័ន្ទលក្ខណាដែលជាប្រធានសមាគមសិល្បៈកោះខ្មែរបាទនៅពេលថ្មីថ្មីនេះកំពុងតែបាទមហាជនចាប់អារម្មណ៍យ៉ាងខ្លាំងពាក់ព័ន្ធជាមួយនឹងបញ្ហានេះផងដែរបាទអ្នកនាងមេងកែពីចិន្តាបានមានចំនួននឹងក្តៅកោហល់កាហាយនៅក្នុងបេះដូងតាំងពីឆ្នាំ2017មកម្ល៉េះបាទដែលចំនួននេះភាគច្រើនដែលនិយាយអំពីរឿងគ្រួសារតែម្ដងបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like អតីតតារាចម្រៀងសំនៀងផ្អែមទូចស្រីនិចដែលបាត់មុខយូរឆ្នាំក្រោយបាទគ្រោះអាក្រក់នោះបាទថ្មីថ្មីបានចេញមុខយ៉ាងកម្រតាមវីដេអូឃ្លីបថ្មីមួយឆ្លើយតបជាមួយនឹងតារាចម្រៀងរៀមច្បងមួយរូបគឺអ្នកនាងមេងកែពីចិន្តាដែលនាងអះអាងថារៀមច្បងនេះបានធ្វើការចោទខ្លួនបើរឿងមកបើលើខ្លួនតែម្ដងទូចសេនិចបានបញ្ជាក់ថាដើមឡើយនាងមិនចង់ធ្វើការបកស្រាយអ្វីទេប៉ុន្តែមិនអស់ចិត្តបាននឹងការអត្ថាធិប្បាយរបស់រៀមច្បងថ្មីថ្មីនេះបាទពាក់ព័ន្ធជាមួយនឹងខ្លួនបាទទើបសម្រេចចិត្តនឹងចេញមុខនិយាយតែម្ដងបាទឲ្យប្រិយមិត្តអ្នកគ្រប់គ្រងបានដឹងច្បាស់បាទចំពោះសាច់រឿងទាំងអស់គ្នាតាមរយៈវីដេអូដែលចេញមុខឬតែសំឡេងបាទទូចសេនិចបានលើកឡើងតបទៅនឹងកាឡៃបាទវីដេអូរបស់រៀមច្បងកាលពីប្រមាណជាមួយសប្តាហ៍មុនបាទគ្រានោះអតីតតារាចម្រៀងស្រីបានរៀបរាប់ថារៀមច្បងបានលើកឡើងថាតាំងពីដើមមកខ្លួននឹងព្យាយាមបាទឲ្យខ្លួនឲ្យល្បីដោយរៀមច្បងដោយសារតែការបាទការតបជាមួយនឹងបទរបស់រៀមច្បងនឹងគឺអ្នកនាងមេងកែពីចិន្តាបាទមកច្រៀងបាទស្ទួយស្រីនេះអះអាងទៀតថានេះគឺជាអ្វីដែលរៀមច្បងបាននិយាយនៅក្នុងកាឡាយកាលពីប្រមាណថ្ងៃមុនបាទហើយយ៉ាងណាមិញសាច់រឿងនេះបានកើតឡើងតាំងពីបាននាងខ្លួនឯងបាទស្ទួយស្រីនេះនៅជាកុមារភាពឯណោះបងដាគាត់បានលើកឡើងថាតាំងពីខ្ញុំទើបតែអាយុបានពី8ទៅ9ឆ្នាំបាទទើបតែបាទបច្ចុប្បន្នលោកថ្មីឡើងច្រៀងដំបងគាត់ថាខ្ញុំនឹងច្រៀងតាមគាត់ច្រៀងលំនាំតាមបទគាត់ហើយចង់ល្បីតាមគាត់កាលនោះបាទទូចសេនីបានឡើងច្រៀងបទសូមពុកវិលវិញបាទហើយរៀមច្បងលើកឡើងថានាងច្រៀងតាមខ្លួននិងចង់ល្បីតាមខ្លួនចំពោះបញ្ញានេះកញ្ញាបាទទូចសេនីបាទគាត់បានបញ្ជាក់ថាកាលនោះបាទនាងទើបតែអាយុពី8ទៅ9ឆ្នាំអត់ដែលស្គាល់រៀមច្បងមេងកែពីចិន្តាជានរណាទេហើយដូច្នេះបងថាខ្ញុំនឹងច្រៀងបទសូមពុកវិលមកវិញបាទនេះចង់ឲ្យល្បីតាមបងនឹងដោយមិនសមហេតុផលតតែសោះជាងនេះទៅទៀតបាទអតីតតារាចម្រៀងរូបនេះអះអាងថាបទសូមពុកវិលវិញដែលនាងច្រៀងនោះគឺជាបទដែលឪពុករបស់នាងបាននិពន្ធដោយផ្ទាល់ថែមទៀតផងហើយបើទោះបីជាត្រូវរៀមច្បងចោទថាឪពុកកូនទាំងពីរនឹងលួចចម្លងរបស់ខ្លួននោះបាទគឺជាម្ចាស់បទឱក្លិនផ្កាម្អមអះអាងថាកាលនោះនាងនឹងឪពុកពិតជាមិនដែលបានស្គាល់បទចម្រៀងរបស់តារាចម្រៀងបើរៀមច្បងសោះព្រោះថាសម័យនោះប្រព័ន្ធផ្សព្វផ្សាយមិនទាន់រីកចម្រើនដូចនាពេលបច្ចុប្បន្ននេះឡើយដូច្នេះហើយនាងឲ្យឪពុកបាននាងនឹងឪពុកមិនដែលបានលឺបទចម្រៀងរបស់រៀមច្បងមេងកែពេជ្ជនាទេប៉ុន្តែច្បាស់ណាស់បទនោះគឺនាងឃើញលោកឪពុកអង្គុយនិពន្ធខ្លួនឯងដោយផ្ទាល់ដៃបាទហើយជុំវិញបញ្ហានេះបាទគិតមកត្រឹម
បាទរសៀលថ្ងៃទី 27 ខែឧសភាឆ្នាំ 2020 នេះបាទមិនទាន់បានឃើញតារាចម្រៀងមេងកែពីចិនដាបាទចេញប្រតិកម្មឆ្លើយតបនៅឡើយក្រៅពីនេះតារាចម្រៀងរៀមច្បងបានឆ្លើយតបជាបន្តបន្ទាប់ផងដែរបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និងLike